អ្នកនៅបាត់ដំបងណាខ្លះដែលអត់ទាន់ស្គាល់កន្លែងលក់ទីអាំងមួយកន្លែងនៅទំនប់សាលាតអននិយាយពីរសជាតិវិញគឺឲ្យអួយឆ្ងាញ់ហើយវាជុះស៊ីគេអាំងភ្លាមភ្លាមក្តៅក្តៅហុយហុយសាច់វិញគឺណែនឆ្ងាញ់តែម្ដងបងប្អូនមើលតម្លាត់ខ្ញុំហូបទៅហើយឥឡូវនេះខ្ញុំមកបង្ហាញផ្លូវប្រាប់បងប្អូននេះគឺជាស្ពានស្លាកែតបងប្អូនហើយកន្លែងនេះគឺជាផ្លូវទៅផ្សារនរាចាំបងប្អូននៅបាត់ដំបងស្គាល់ហើយយើងជិះតាមរอบមាត់ស្ទឹងនឹងរហូតទៅខាងផ្សារនរានៅពេលដែលបងប្អូនជិតដល់ផ្សារនរាបងប្អូនបត់ស្ដាំបត់ស្ដាំទៅវាចូលផ្សារនឹងតែម្ដងអញ្ចឹងបងប្អូនជិះហួសផ្សារនរានឹងទៀតបងប្អូនមើលខាងឆ្វេងដៃមានកន្លែងលក់កាទៀវស្លឹកឈូកដែលគេល្បីបងប្អូនហ្នឹងឯងបងប្អូនបត់ឆ្វេងមកវិញរាប់តាមអាកន្លែងលក់កាទៀវហ្នឹងទៅបងប្អូនជិះទៅត្រង់រហូតនិយាយទៅជិះតាមសំរោងក្នុងបងប្អូនចាផ្លូវសំរោងក្នុងមានលក់កលានលក់អីហ្នឹងណាហ្នឹងហើយឲ្យបងប្អូនជិះត្រង់រហូតអញ្ចឹងទៅទៅដល់កន្លែងទំនប់ស្លោអត់អន់ហ្នឹងគឺអត់ពិបាកទេបងប្អូនគឺនៅខាងស្ដាំដៃហ្នឹងឯងនេះគឺវត្តសំរោងក្នុងនេះដែលខ្ញុំបង្ហាញហ្នឹងបងប្អូននិយាយពីចម្ងាយវិញវារៀងឆ្ងាយដែរចេញពីក្រុងទៅប៉ុន្តែបើនិយាយពីរសជាតិវិញគឺឲ្យអួយតែម្ដងបងប្អូនអើយនិយាយទៅខ្ញុំហូបបានពីរដងហើយដោយសារតែឆ្ងាញ់បើខ្ញុំធ្វើវីដេអូម្នាក់នាំបងប្អូននេះគឺជាសនុបទំនប់សាឡាតអនហ្នឹងឯងបងប្អូននេះប៉ុន្តែទំនប់ខាងនេះណាទំនប់មួយទៀតបើនៅខាងនោះទំនប់ធំអានេះទំនប់ទូចទេបងប្អូនចាយើងបត់មកស្ដាំដៃហ្នឹងមកហើយកន្លែងលក់ហ្នឹងគឺនៅជាប់កន្លែងគល់ស្ពានហ្នឹងតែម្ដងបងប្អូនកន្លែងហ្នឹងដូចជាមានលក់ពីរកន្លែងប៉ុន្តែកន្លែងទី1នេះគឺឆ្ងាញ់ជាងគេដោយសារតបងអូនស្រីអ្នកស្គាល់គាត់មកប្រាប់ដែរហើយទីអាំងគាត់គឺលក់ភ្លាមភ្លាមលក្ខណៈថាអាំងភ្លាមភ្លាមអត់ទាន់ឲ្យម៉ួយទេនិយាយទៅពេលដែលខ្ញុំទិញនេះគឺមនុស្សត្រង់ជួទិញចាំច្រើនមែនទេហើយអានេះខ្ញុំខកក់គាត់ផងបងប្អូនបើបងប្អូនចង់លឿនតតខខកក់គាត់ទៅសួរថាគាត់ថាមានទីអាំងឆ្អិននៅហើយកន្លែងហ្នឹងគេមានលក់ត្រីរស់អាំងអីទៀតអូយនិយាយពីត្រីវិញសាច់ឡើងផ្អែមជាតិសាហាវហ្មងហើយថ្ងៃខ្ញុំទៅហ្នឹងគឺខ្យល់ខ្លាំងមែនតើហើយភ្លៀងទៀតតែអត់សំខាន់ទេសំខាន់គឺបានហូបរបស់ឆ្ងាញ់ហើយធូរថ្លៃខ្លាំងណាស់បងប្អូនទាមួយតម្លៃតែ17000ទេហើយថ្ងៃខ្លះក៏ឡើងដល់18000 20000នេះតាមនឹងទៅប៉ុន្តែថ្ងៃដែលខ្ញុំទិញនេះទាហ្នឹងបងប្អូនតែ17000ទេហើយបើត្រីនេះវិញតែ12000នេះហើយនិយាយពីសាច់វិញផ្អែមហើយទឹកជ្រលក់អីរសជាតិអីគឺឆ្ងាញ់មែនតើនិយាយទៅបែបអ្នកភូមិគេលក់អីអញ្ចឹងណាបងប្អូនហើយបើនេះគឺបុកកាពើអូយមែនមួយចានហ្នឹងតែ5000ទេណាបងប្អូនឆ្ងាញ់ខ្លាំងមែនតើនិយាយទៅមកហូបល្ងាចហ្នឹងអស់អត់ដល់40000ទេបងប្អូនប៉ុន្តែនិយាយពីហូបវិញណាគ្នាចង់10នាក់ហើយនិយាយថារសជាតិវិញគឺឲ្យអួយហ្មងហើយឥឡូវនេះគឺមកភ្លក់ជាមួយនឹងបុកកាពឹសឲ្យបងប្អូនអឺមើលមាត់ខ្ញុំណាចង់និយាយចឹងប៉ុន្តែរសជាតិឆ្ងាញ់មែនតើបុកកាពឹសនេះកំងតាមបងប្អូនស្រីដូចគ្នាមកកំប៉ុងហ្នឹងតែ5000ទេណាអូនិយាយពីរសជាតិវិញឆ្ងាញ់គ្រប់មុខហ្មងនិយាយទៅអូយលេងស្រកគីឡូហើយស្រកគីឡូខ្ញុំជួយបងប្អូនបានទេប៉ុន្តែបើរឿងចង់ឲ្យបានស្បែកសវិញណាបងប្អូនអាចមករកខ្ញុំបាននិយាយទៅឈុត28ដុល្លារនេះគឺកំពុងតែមាន promotion ណាបងបងតម្លៃពេញ37នៅសល់ត្រឹមតែ28ទេបងប្អូនអាចធ្វើការកំងទិញបានណាជាមួយនឹងឈុត VIP ស្បែកសស្អាតរបស់ឡាមីតាចេញលក់ជិត10ឆ្នាំហើយណាបងប្អូន។